Tab ទី3 atmosphere នៅក្នុង tab នេះយើងមាន3ផ្នែកធំៗ fog illumination និង wing ជាទូទៅ illumination គឺជា tab ដែលយើងប្រើច្រើនជាងគេនៅក្នុង illumination យើងមាន option sun brightness night sky brightness option នេះដើរនៅពេលដែលយើងធ្វើឲ្យ render របស់យើងទៅជាពេលយប់អញ្ចឹង scene របស់យើងគឺវាអត់ affect ទេនៅក្នុង sunny day shadow shape នេះគឺតាក់ទងជាមួយនឹង shadow របស់ object នៅពេលដែលយើងដាក់វាទៅ100 object របស់យើងគឺឃើញដុតខ្លាំងយើងហៅថា shape shadow ដែលជាទូទៅគឺអត់មានទេនៅក្នុង river shadow ដែលយើងមើលឃើញគឺមានលក្ខណៈរាងព្រាតិចតិចឬក៏នៅករណីមួយចំនួនពិសេសគឺវាមានលក្ខណៈព្រាខ្លាំងដែលយើងហៅថា shock shadow ក៏ប៉ុន្តែ effect របស់វានៅក្នុង landscape គឺអត់សូវមាន effect ខ្លាំងណាស់ទេតម្លៃ show បានន័យថា soft គឺយើងឃើញ effect របស់វាបែបនេះបើក្នុង real time engine ផ្សេងកាលណាយើង drop shadow ឲ្យវា soft ខ្លាំងដូច shadow កន្លែងនេះគឺវានឹងបាត់យើងមើលឡើងឃើញ shape នៃ shadow 50% សម្រាប់ sunny day យើងអាចប្រើបាន artificial light brightness គឺវា affect តែ artificial light 100% គឺជា default value នៅក្នុងករណីដែល artificial light ដែលយើងប្រើនៅក្នុង scene របស់យើងតម្លៃ maximum របស់វានៅតែអត់សូវភ្លឺយើងអាច increase artificial light brightness ដើម្បីឲ្យ effect របស់វាមានលក្ខណៈខ្លាំងជាងមុនហើយយើង finalize ជាមួយនឹង artificial light មួយ125គឺជាតម្លៃមួយដែលខ្ញុំឃើញថាវាភ្លឺគ្រប់គ្រាន់ហើយ option នេះខ្ញុំ recommend ឲ្យយើង start ពីដំបូងទៅ default គឺវាធ្វើការបានភាគច្រើនគឺ OK fog យើងអាច increase intensity ឲ្យវាបានហើយ effect របស់វាអាចនឹងមានការប្រែប្រួលអាស្រ័យទៅនឹង scene ជាក់ស្ដែងហើយ win យើងអាចកំណត់កម្លាំងឲ្យវាបានករណីនេះវាដើរតែចំពោះ scene របស់យើងដែលប្រើប្រាស់ជាមួយនឹង object ដែលវាអាច animate បានភាគច្រើនគឺមានតែ vegetation ទេដែលវាអាច animate បានហើយនឹង material water direction angle អញ្ចឹងទិសដៅរបស់ win